ខ្ញុំដាក់វាស្ងោសិនព្រោះដោយសារយើងឆាតមកត្រឡប់មកត្រឡប់វាអញ្ចឹងណាព្រោះនេះខ្ញុំស្ងោច្រើនហើយតាមស្រងចាញ់បន្តមកខ្ញុំឆាតខ្ទឹមជាមួយនឹងម្ទេសហើយបាញ់ខ្ញុំដាក់អំបិលមានអំបិលមកតែអំបិលមកតែព្រោះដោយសារខ្ញុំបត់មានហើយខ្ញុំដាក់ស្ករមកដល់ព្រៀងបើខ្លះៗព្រៀងដូចជាខ្លះៗព្រៀងរំលីងខ្លះៗព្រៀង ហើយបន្ទាប់មកយើងចាប់ផ្ដើមកូវាឲ្យសាប់ណាកូវាឲ្យសាប់ហើយបើយើងចាប់ផ្ដើមយកវាទៅឆាតែយើងកូវាសាប់ដូចបើមិនទេគឺគ្រាន់តែយើងអត់បុកទេយើងលាយបែបហ្នឹងណាហើយបន្ទាប់មកចាប់ផ្ដើមដាក់ខ្ទះឆាជាមួយនឹងគ្រឿងរបស់យើងហើយវាមានច្រើនបន្តិចមកបើយើងចាក់ខ្យងមកយើងចូលណាហើយសម្រាប់មុំមុខនេះយើងអាចញ៉ាំលេងក៏បានខ្លែមក៏បានដែរ ហើយសម្រាប់រសជាតិរបស់គ្នាអាចភ្លក់មុននឹងឆាណាព្រោះដោយសារតែយើងឆាយើងអាចថែមផលទៀតបានទេមេជាជាតិជាដាក់មកវីដេអូមើលម៉ាក់លុយខ្សងប៉ារ៉ាឆាជាមួយនឹងបំទេខនតែឃើញចប់នៅជាមួយនឹងសម្រក់ខ្សងនេះក៏ដឹងថាជាតិដាយីមែនចាក់បដាលិតបដាបន្តមកមើលវិធីធ្វើដំបូងមានខ្សងប៉ារ៉ាប្រហែលជាប៉ុណ្ណឹងកន្លះគីឡូមកទៅ ហើយខ្ញុំដាក់វាស្ងោសិនព្រោះដោយសារយើងឆាតមកត្រឡប់មកត្រឡប់វាអញ្ចឹងណាព្រោះនេះខ្ញុំស្ងោច្រើនហើយតាមស្រងចាញ់បន្ទាប់មកខ្ញុំឆាប់ខ្ទឹមជាមួយនឹងម្ទេសហើយបើខ្ញុំដាក់អំបិលមានអំបិលមកតែអំបិលមកតែព្រោះដោយសារខ្ញុំអត់មានហើយខ្ញុំដាក់ស្ករមកដល់ព្រៀងបើខ្លះៗព្រៀងដូចជាខ្លះៗព្រៀងរំលីងខ្លះៗព្រៀង ហើយបន្ទាប់មកយើងចាប់ផ្ដើមកូវាឲ្យសាប់ណាកូវាឲ្យសាប់ហើយបើយើងចាប់ផ្ដើមយកវាទៅឆាតែយើងកូវាសាប់ដូចបើមិនទេគ្រាន់តែយើងអត់បុកទេយើងលាយបែបហ្នឹងណាហើយបន្ទាប់មកចាប់ផ្ដើមដាក់ខ្ទះឆាជាមួយនឹងគ្រឿងរបស់យើងហើយវាមានច្រើនបន្តិចមកបើយើងចាក់ខ្សងមកយើងចូលណាហើយសម្រាប់មុំមុខនេះយើងអាចញ៉ាំលេងក៏បានខ្លែមក៏បានដែរ ហើយសម្រាប់រសជាតិរបស់គ្នាអាចភ្លក់មុននឹងឆាណាព្រោះដោយសារតែយើងឆាយើងអាចថែមផលទៀតបានទេ